Thank you.
ចាំពេញថ្ងៃបាទបាត់ថ្ងៃចាំពេញថ្ងៃជៀនចាំពេញថ្ងៃអស់មហូបជៀនយោអូឆោអានេះអាអាគេដាក់ក្នុងនេះហ្នឹងចូលមកមែនតើអាគេមានតើអាស្លឹកស្លឹកហ្នឹងអាអាអ្នកនៅរលឹកស្លឹកអូទៅអីបានចូលដល់ដាក់ឆោអឺឆោ